ាទតោះចាប់ដើមតែម្ដងហើយអរគុណច្រើនហើយសម្រាប់ការជួបជុំគ្នាថ្ងៃនេះគឺយើងរៀនអំពីការប្រើប្រាស់ទូហើយនៅក្នុងហ្នឹងគឺទូមានទូអូតូហើយនៅទូមានដៃតែប៉ុតមានតែមួយហើយប៉ុន្តែដោយសារខ្ញុំជាអ្នកផលិតទូស្រាប់ខ្ញុំចង់ឲ្យបងប្អូនយល់ថាតើការផលិតទូអូតូហ្នឹងបាទវាមានលក្ខណៈស្រួលយ៉ាងម៉េចហើយការផលិតទូវាដៃហ្នឹងវាមានលក្ខណៈស្រួលយ៉ាងម៉េចហើយតម្លៃវាហ្នឹងយើងអាចប្រើទៅតាមការប្រើប្រាស់ឬក៏ទុនធានមកបងដែលគាត់មានតិចគឺយើងប្រើទូដែលមានតម្លៃគូថ្លៃប៉ុន្តែញាស់ដូចគ្នាបើសិនជាបងមានទុនមានច្រើនបងអាចទិញទូប្រភេទទំនើបនេះគឺញាស់ដូចគ្នាបាទហើយជាដំបូងហើយសូមគោរពទៅដល់បងប្អូននៅក្នុងថាពន់ឬក៏ដូចជានៅក្នុងក្រុមផលិតមន់បាទនៅក្នុងស្រុកភ្នួលហើយជាពិសេសសូមថ្លែងអរគុណដល់បងតំណាងខាងមន្ទីរបាទដែលគាត់មកទីកសិកម្មដែលគាត់បានទទួលរួមក្នុងការជួបជុំគ្នាជាអំពីការប្រើប្រាស់ទូជន់ហើយអរគុណទៅដល់តំណាងខាងអង្គការ CRT ដែរដែលមានលោកស៊ូម៉ៃបាទគាត់ជាអ្នកសម្របសម្រួលគម្រោងផ្ទាល់បាទហើយសម្រាប់រូបខ្ញុំបាទផ្ទាល់គឺជាអ្នកបច្ចេកទេសនៅក្នុងការបង្វឹកផ្នែកបច្ចេកទេសចិញ្ចឹមបសុ័យក៏ដូចជាចិញ្ចឹមមាន់ស្រែហើយនឹងការប្រើប្រាស់ទូជាប់ហើយបងប្រុសគាត់អ្នកទទួលទូអញ្ចឹងណាបាទបងសូមមកពីខ្ញុំបន្តិចដើម្បីឲ្យបងយល់ជាងគេដើម្បីជាគំរូនៅក្នុងភូមិបងបងប្អូននេះបាទអញ្ចឹងពេលដែលបងទទួលបានទូនេះបងជាគំរូឲ្យហើយបងអាចបន្តទៀតពេលដែលបងមកបងចេះប្រើអញ្ចឹងមានន័យថាគាត់អាចអ្នកផ្សេងផ្សេងគាត់អាចមកមើលទូនេះគេរបៀបប្រើយ៉ាងម៉េចហើយសម្រាប់ទូនេះគេប្រើយ៉ាងម៉េចហើយឧបករណ៍ទាំងអស់នេះខ្ញុំប្រើដើម្បីពន្យល់យ៉ាងម៉េចណាបាទអញ្ចឹងនេះខ្ញុំបញ្ជាក់ឡើងវិញនេះគឺជាទូអូតូបាទទូនេះគឺតម្លៃវាគឺទុំ1លានជាងបាទ1លានជាងហើយទូនេះគឺទូវិដៃទូស្នោមលៀនជាងនេះដាក់ពងបាន300ជាងហើយទូនេះគឺទូស្នោតម្លៃវាគឺ100ដុល្លារមិនតិចគឺស្មើនឹង400000តិចបាទអញ្ចឹងយើងអាចដាក់ពងបាន200ជាងដូចគ្នាបាទឥឡូវដើម្បីឲ្យទូដំណើរការគឺយើងចាប់ផ្ដើមដោតនេះឥឡូវចាប់បងខ្ញុំបកវិញឥឡូវបងចាក់ទូបងចាប់ផ្ដើមដោតណាបាទទេបាទអញ្ចឹងយើងដោតបាទហើយបន្តមកទៀតបងចាប់ដើមមកកាច់ពីសង្ទ័រឡើងលើបាទបាទអញ្ចឹងយើងមើលពេលដែលគាត់កាច់ពីសង្ទ័រឡើងទៅលើគឺភ្លើងចាប់ដើមលោតមានន័យថាប្រព័ន្ធបញ្ជាទូនោះគឺចាប់ដើមលោតអញ្ចឹងនៅក្នុងនេះគឺមានកង់តាក់គេដាក់ fan face នេះជាភាសារបស់គេគឺភាសាអបរបស់គេទេគឺកង់ហាលហើយនេះគឺ line នេះគឺ lighting នេះគឺភ្លើងបើកភ្លើងណាបាទចឹងគឺនេះបិទបើកនេះគឺបើកកង្ហារអញ្ចឹងតើចុចចាស់បានកង្ហារនៅក្នុងទូហ្នឹងចាប់ដើមវិលអញ្ចឹងមុននឹងដាក់ពងមន់នេះបិទយើងបានដាក់ពងមន់ហើយមុននឹងដាក់ពងមន់យើងត្រូវពិនិត្យទូហើយបាទអញ្ចឹងឥឡូវយើងបើកបងចាប់ដើមបើកមកបាទបងប្រុសគឺគាត់ទទួលបានទូបាទជាប់មួយគ្រឿងបាទដោយអត់មានចំណាយថវិកាទេគឺថវិកាទាំងអស់នេះគឺបានការគ្រប់គ្រងពីគម្រោងរបស់ក្រសួងតាមរយៈមន្ត្រីកសិកម្មខេត្តចាស់ហើយតាមរយៈអង្គការដៃគូតល់បាទដែលគាត់បានទូនេះបាទដោយសារយើងមានគម្រោងជួយអញ្ចឹងគឺគាត់អត់បាច់ចាំចំណាយលុយទិញទូនេះទេបាទអញ្ចឹងមានលុយទាំងអស់នេះគឺខាងក្រសួងគាត់ខាងទីហើយនឹងក្រុមការងារគាត់ប្រចាំគុំគឺគាត់ជាអ្នកចេញលុយឲ្យស្រេចតែម្ដងណាគឺគាត់
ជួយកសិករយើងនៅក្នុងតំបន់ស្រុកស្នួលនេះបាទដល់ហើយយើងចូលមើលនៅក្នុងប្រព័ន្ធទូនេះមុននឹងយើងកាច់ភ្លើងដល់ភ្លើងគឺយើងដាក់ទឹកហើយនៅក្នុងហ្នឹងគឺយើងមានទឹកនេះអញ្ចឹងនៅក្នុងនេះគឺទឹកបងណាបងត្រូវដាក់ទឹកទៅម៉េចឲ្យលេចនេះបាទលេចហ្នឹងបាទអញ្ចឹងយើងរួចមើលទៅទីមកហើយពេលដែលបងទៅដល់ផ្ទះបងយកនេះយកកំាកន្សែងយកទូចកន្សែងទូចបត់ពីលើក្រោមនេះមួយដើម្បីកុំឲ្យទឹកនេះវាជះឡើងមកលើប៉ះកងបាក់បត់តែប៉ុណ្្នឹងមកខាងនេះមិនអីដល់អញ្ចឹងទៅសំណាំនោះវាបាញ់ល្អហើយនៅក្នុងហ្នឹងអញ្ចឹងបន្តមកទៀតបងគឺយើងរៀបចំយើងរៀបចំហើយមកយើងយកទៅដាក់នៅខាងលើនេះបាទអញ្ចឹងភ្លើងនេះពេលដែលបងដាក់រួចបងបិទភ្លើងនេះបាទបាទអញ្ចឹងអានេះគឺតែប៉ុណ្្នឹងហើយហ៎បងបាទនៅក្នុងហ្នឹងគឺមានអស់ហើយឧបករណ៍គ្រាន់តែយើងថែមតែទឹកយើងពិនិត្យមើលថាឧបករណ៍ហ្នឹងវាត្រូវណាយើងខ្លាចអានេះវាទៀតមួយយ៉ាងណាហើយយើងខ្លាចនេះវាថាមកវាខ្លាចយ៉ាងអញ្ចឹងយើងតម្លាក់វាឲ្យអស់ទៅវិញមកតម្លាក់ឲ្យទៅវិញអស់មកបាទហើយពេលដែលកូននេះគឺយើងលើកដាក់ហើយតម្លាក់តាមហ្នឹងហើយបន្តមកទៀតយើងមានមកយើងរើសដាក់នៅក្នុងហ្នឹងមកបានពីយប់ពីថ្ងៃឬក៏3យប់អីហ្នឹងគឺយើងចាប់ដើមដាក់នៅក្នុងហ្នឹងមក1 2 3ដាក់ពេញអស់មកជូតស្អាតសិនមកណាហើយមើលបងណាធំធំស្មើគ្នាបងណាទូចយើងអត់ចាំបាច់ដាក់ទេអាហ្នឹងចូលទៅក្នុងកន្លែងចានឆ្នាំងបាទអញ្ចឹងអាហ្នឹងគឺបងចង់ទៀនចង់ស្ងោហើយអាហ្នឹងស្រាប់តែបងហើយបាទអញ្ចឹងបន្ទាប់ពីដាក់នៅក្នុងរួចគឺយើងយកមកទុកនៅខាងលើនេះបាទអញ្ចឹងទឹកយើងមានហើយនៅខាងក្នុងបាទអញ្ចឹងទូនឹងអត់មានធ្វើឲ្យច្រើនទេបងណាដាក់តែទឹកហើយបន្តមកទៀតដោតភ្លើងហើយកាច់ឌីសង់ទ័រនេះឡើងទៅលើមកបាទប្រព័ន្ធភ្លើងវិញហ្នឹងកាច់ឡើងលើមកគឺវាបើកភ្លើងហើយបន្តមកទៀតសញ្ញាយើងចុចវានេះបើបងមកនេះគឺសញ្ញាថានេះគឺអត់ព្រលទេអញ្ចឹងសញ្ញានេះក៏វិលទៅមកណាបាទប៉ុន្តែបើភ្លើងនឹងវិលយូរច្រើនទៅយើងអាចបិទវាអពីថ្ងៃបាត់វា10នាទីឲ្យវាតិចទៀតណាហើយយើងបើកវាបន្តទៀតបាទអញ្ចឹងកុំឲ្យវាជុះពេកហ្នឹងទៅវាអាចនេះយើងនឹងរក្សាការតាមវាហើយជារៀងរាល់2ថ្ងៃយើងរក្សាមើលទឹកនៅក្នុងហ្នឹងបាទអញ្ចឹងឥឡូវយើងមើលបាត់ឲ្យបងចាប់បាត់ដាក់លើវិញបាទឥឡូវយើងថែតាមវាយ៉ាងម៉េចមានន័យថាការថែតាមយើងបងធ្វើម៉េចទុកដាក់ទៅនេះទូគឺនៅលើទៀតឬក៏កន្លែងដែលឆ្ងាយពីឆ្លុះចែហើយទៅឆ្មាអូកាលណាលឺចេតកែក៏ឆ្ងល់ឆ្មាក៏ឆ្ងល់ណាកដោក៏ឆ្ងល់បាទអញ្ចឹងយើងត្រូវថែទាំយ៉ាងម៉េចដើម្បីឲ្យទូយើងនេះជាផុតពីក្មេងៗដែរបាទអញ្ចឹងកាលក្មេងៗអាចបើកមើលបើកអីទៅគេអាចលូប៉ះអីពងមាន់យើងបាយអញ្ចឹងណាបាទអញ្ចឹងហើយអានេះពេលដែលយើងដាក់ពងហើយបាត់ទៅបើកអស់ភ្លើងយើងណាហើយយើងក៏ត្រឡប់ទៅធ្វើការងារស្រែចម្ការយើងទៅតែប៉ុណ្្នឹងគឺរួចហើយបន្តមកទៀតនៅក្នុងប្រព័ន្ធតែក្រៃនេះគឺវាអូតូស្រាច់ហើយបាទបាទរៀងរាល់កកាកំណត់ម៉ោងហើយបងៗខ្លះគាត់កំណត់6នាទីវិលមួយកន្លះម៉ោងវិលមួយម៉ោងកន្លះវិលអាស្រ័យទៅលើចំណេះដឹងនិងជំនាញរបស់គាត់បាទអញ្ចឹងនៅក្នុងហ្នឹងគឺយើងបានទឹកថ្ងៃហើយនៅក្នុងនេះគឺ37កន្លះសម្រាប់បងមន់យើងបងមន់37បើសិនជាបងទា38បាទឬក៏38កន្លះចំណាំគឺ60បាទ60 70 80ពេលដែលយើងសិត60ជួនកាលសំណាមឡើង7ហើយសួរថាសំណាមឡើង7បញ្ហាអត់គឺអត់ទេកាលណាយើងអត់បានសិត60គឺសំណាមឡើងទៅដល់7
ឬក៏វាចេះតែឡើងរហូតដល់100អានោះវាអាចប៉ះពាល់ប៉ុន្តែមកវាឡើងទៅតែអឺ78អីវាឡើងហើយវាលោចុះក្រោមវិញអានោះអីទេអញ្ចឹងយើងត្រូវប៉ិនិតមើលប្រព័ន្ធចិត្តយើងនៅកង្កោទៀតបាទអញ្ចឹងទូនឹងតែប៉ុណ្ណឹងបាទហើយបន្តមកទៀតសួរថាពងនឹងប្រហែលថ្ងៃញាត់ពងនឹងបន្ទាប់ពីយើងរើដាក់នៅក្នុងកញ្ច្រៃបាទយើងមានកញ្ច្រៃយើងសុំយកកញ្ច្រៃមួយយកទៅបងនឹងយើងរើដាក់ទូខ្ញុំស្អែកដែរណាយើងទៅប្រមូលពងទៀតណាណាយើងយកប្រមូលពងយើងយកមកទុកត្រង់នេះទុក1 2 3 4 5ឧទាហរណ៍ថាបានមួយថ្ងៃបានតែ20ទេពងមួយយើងមេសំខាន់ទៅណាថ្ងៃបាន8យើងមកបោកអាចឡើងបាន20ទៀតនេះស្អែកឡើងបាន20ទៀត3ថ្ងៃឃើញទេ3ថ្ងៃអញ្ចឹងដើម្បីឲ្យយើងអាចទៅដាក់ទូបានគឺយើងយកធ្វើយ៉ាងម៉េចក៏បានពីយប់ឬក៏ពីថ្ងៃដែរយ៉ាងតិចមុននឹងយើងចូលទូមិនមែនរើពីពីពងពីកញ្ច្រែងភ្លាមយកទៅដាក់ទូនឹងភ្លាមហ្នឹងណាអត់ទេណាបាទគឺយើងយកមកទុកក្នុងនេះពីយប់ពីថ្ងៃសិនបាទហើយបន្តមកទៀតចាំយើងចូលទូហើយសម្រាប់បងបងខ្លះគាត់ទុករហូតដល់5យប់បាទដើម្បីគាត់ថាដែរមកគាត់ទៅទុក5យប់គឺគាត់ត្រៀមឆ្លោះមើលតាពងហ្នឹងគឺបកកកំណត់អត់អញ្ចឹងខ្ញុំយកពិលឆ្លោះឲ្យមើលបាទដោយសារមានពន្លឺថ្ងៃព្រោះហ្នឹងគឺយើងមើលអត់ឃើញទេនេះគឺជាពិលឆ្លោះពងបងណាអញ្ចឹងយើងអាចឆ្លោះមុននឹងយើងមុននឹងពិលហ្នឹងគឺពិលឆ្លោះពងមាន់បាទអញ្ចឹងមុននឹងយើងមុននឹងយើងតែខ្លះគាត់ទុករហូតដល់5យប់បាទប៉ុន្តែយល់ល្អទៅតែ3យប់ឬក៏2យប់2ថ្ងៃបានហើយយើងអាចយកដាក់បានហើយអញ្ចឹងយើងឆ្លោះពងមកយើងទុកបាន4យប់ឬក៏5យប់ឡើងវាបកកំណត់ហើយអញ្ចឹងយើងឆ្លោះពងតើពងនឹងបកកំណត់អត់យើងគាត់ទៅយកវាទៅដាក់មកពីលើមកអានេះប្រយុទ្ធបានច្បាស់ហ្នឹងរឹតៗមិនច្បាស់បាទនេះគឺពងហ្នឹងទៅតែពងបានយ៉ាងច្រើនបានតែ2ថ្ងៃនេះបាទបានថ្ងៃហ្នឹងដាក់ទូមួយយប់ដាក់ទូមួយយប់ហ្នឹងបាទអញ្ចឹងយើងឃើញដាក់ទូមួយយប់គឺស្មើនឹង2ថ្ងៃហ្នឹងគេអត់ឲ្យបានខ្ញុំថា2ថ្ងៃពីព្រោះពងហ្នឹងអត់ទាន់ចាប់ដើមបកកទេបាទមានន័យថាដល់រហូតដល់4យប់ឬក៏5យប់បើយើងអាចមើលឃើញច្បាស់វាកដែរវាកទូទូខ្សែទូជួយអញ្ចឹងបើយើងឆ្លោះនៅពេលថ្ងៃទេមើលអត់ឃើញទេបើយើងដាក់នៅពេលយប់គឺអាចគឺមើលឃើញណាបាទយើងមើលឃើញនៅពេលយប់បាទអញ្ចឹងគឺការឆ្លោះពងគឺនៅកន្លែងរងឹតតិចឬក៏ពេលយប់យើងដាក់ចិត្តទៅគឺមើលឃើញទៅអស់ឌូដល់ក្រុមណាបាទមិនប្រជុំដែរអញ្ចឹងសម្រាប់បងប្អូនយើងដែលប្រើទូខ្ញាត់គឺត្រូវមាន7នេះ1បាទអញ្ចឹងត្រូវមាន7នេះ1ហើយតម្លៃវាអត់មានការផ្លាស់ថ្លៃក៏ថ្លៃ7ធម្មតាតែ10000ជាងឯប៉ុន្តែ7ខែក៏មាន20000ដែរអញ្ចឹង7នេះដូចគ្នាតម្លៃវា20000ដូចគ្នាបាទបាទអញ្ចឹងយើងមើលទូស្នោវិញបាទអញ្ចឹងកម្ដងគេឲ្យតែទូនេះទេបាទទូស្នោនេះខ្ញុំបរិញ្ញាបត្របងប្អូនថាឲ្យស្គាល់ថាអាទូអូតូនេះយ៉ាងម៉េចអាទូវីដៃនេះយ៉ាងម៉េចនេះគឺទូអូតូហើយនេះគឺទូវីដៃអញ្ចឹងទូវីដៃគេអាចធ្វើអំពីដៃក៏បានគេអាចធ្វើអំពីស្នោក៏បានឬក៏គេអាចធ្វើអំពីឈើក៏បានណាឬក៏គេធ្វើពីកុំខ្លះគេក៏បានសម្រាប់ទូស្នោនេះបាទទូអូវីដៃនេះបាទគឺយើងអាចឆ្នៃបានទូគៀមមកយើងបាទអញ្ចឹងជាដំបូងបាទគឺយើងត្រូវមានទឹកបាទយើងដាក់ទឹកចូលនៅក្នុងហ្នឹងហើយយើងដាក់ចំប្លោកកណ្ដាលមកបាទហើយបើសិនជាពងយើងជិតញាត់
បាទយើងចាប់តាមដាក់បាន15ថ្ងៃយើងយកអាខ្សែទៅកៅយើងទុនទុនគួយយើងហ្នឹងដាក់ពីព្រមនេះបាទហើយយើងដាក់នេះទៅលើបាទបន្តមកទៀតបាទនេះពងហ្នឹងយើងអង្គមាពងខាងតិចដែរថាយើងយកមកច្រើនហើយមានបញ្ហាកូនណាស់ហ្នឹងណាពងពត់អញ្ចឹងយើងយកមកអនុវត្តតិចទៅអញ្ចឹងបងនេះបងវិដៃធ្វើហ្មងបាទបងវិដៃយកឲ្យយើងវិញចាបាទបាទនេះគឺវិញចាឃើញវិញតែប៉ុណ្្នឹងមកដូចហ្នឹងឃើញហើយអូវាដូចនៅក្នុងមកតែប៉ះនេះទាញផុតដល់សារវិទិសនេះនេះទៅគល់នេះមួយបាទបាទចេញហ្នឹងអញ្ចឹងអានេះទាញផុតចានេះទាញអញ្ចឹងមកហើយវិញតែប៉ុណ្្នឹងមកដូចហ្នឹងណាតែប៉ុណ្្នឹងដូចហ្នឹងគេហៅថាទូវិដៃបាទបាទនេះអត់ចាំបាច់វិដែរតែតែក្រែងហើយគឺក្រែងហើយបន្តមកទៀតយើងចាប់ដើមដាក់ដងមន់ហើយបាទយើងចាប់ដើមបាត់ទៅអង្គុយមើលហ្នឹងបាទមុននឹងយើងប្រឆាយើងមើលគ្រប់សពតណាចាំយើងដោតភ្លើងណាបាទយើងដោតភ្លើងហើយឡើយយើងមានកតិកាធាននៅក្នុងទូឬក៏មានអីយើងអត់បានមើលវាធ្វើឲ្យប៉ះពាល់ទៅដល់នៅក្នុងទូហ្នឹងបាទអញ្ចឹងនេះគឺយើងចាប់ដើមដោតអត់នេះកងតាក់វាបាត់បាត់នេះបើណាបងបាទអញ្ចឹងយើងមិនធ្វើតែប៉ុណ្្នឹងឯងបាទអញ្ចឹងទូហ្នឹងអាចឲ្យបានជាគម្រោងឬក៏ដូចជាក្រសួងឬក៏មន្ទីរឬក៏អង្គការហើយជាពិសេសគឺវិស័យឯកជនក៏គាត់ខំប្រឹងប្រាស់ប្រើផលិតទូហ្នឹងគឺដោយសារទូហ្នឹងចំណៃបាទបងបងអញ្ចឹងមេមន់បើឲ្យមេមន់បដាដល់កូនមានកន្លះគីឡូតែមិនយល់មួយឆ្នាំពងបានតែ2ដងឬក៏3ដងឯងអស់ហើយបាទអញ្ចឹងហ៎បាទតើតើតើឃើញកូនមេមេមន់នឹងបដាកូនបដាកូនមន់ទុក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 មន់នឹងចិត្តកន្លះគីឡូបានវាលែងវិញឈប់ឈប់ដល់មួយកូនណាបាទហើយពេលខ្លះចិត្តប៉ុនមេណាបងណាបាទអញ្ចឹងគឺខាតអញ្ចឹងហើយដោយសារគេរកវិធីសាស្ត្រឬក៏វិស័យឯកជនក្តីឬក៏ខាងជំនាញក្តីគេរកវិធីសាស្ត្រធ្វើម៉េចដើម្បីផលិតទូនេះឲ្យចំណេញអាចមេមន់នឹងពងក្នុងមួយឆ្នាំពី6ទៅ9ដងពី6ទៅ9ដងក្នុងមួយខែហើយបើតាមទម្លាប់របស់យើងតាមទម្លាប់ធម្មជាតិរបស់មន់គឺចន្លោះពី2ទៅ3ដងឯងបាទឬក៏4ដងលូតបាទហើយបងបងខ្លះក៏គាត់ឆ្នៃពេលញាស់កូនភ្លាមយកទៅឲ្យមេផ្សេងក្រាបភ្លាមឬក៏ម្បាយកូនភ្លាមអាហ្នឹងគឺបាន5 6ដងដែរប៉ុន្តែបើយើងមានទូចេះយើងអត់ខ្វល់ទេយើងចាប់ដើមរើសពងជារៀងរាល់ថ្ងៃឬក៏យើងរើសពង2ថ្ងៃម្ដងយកមកទុកក្នុងនេះហើយដាក់ចូលនៅក្នុងទូគឺជាការស្រាយបាទអធិស្រ័យខ្ញុំអត់បានមើលខមមិនទេបងណាបាទអធិស្រ័យបាទហើយសម្រាប់ទូនេះដូចខ្ញុំបញ្ជាក់អញ្ចឹងទូនេះគឺតម្លៃ100បាទ100 100បន្តិចបាទហើយទូនេះគឺតម្លៃ1លានជាងបាទអញ្ចឹងបងបងខ្លះគាត់ដើម្បីឲ្យបានទូហ្នឹងគឺគាត់សំលុយបើចង់បានទូហើយបើអត់ទេគឺយើងមានវិធីសាស្ត្រញាស់ដោយប្រើមេបាទប្រើមេមិនមែនថាខាងអង្គការជំរុញឲ្យទិញទូទេគឺអត់ទេបាទបើបងគិតថាចំណេញសម្រាប់បងអានឹងចាំបងទិញបាទចាំបងទិញអញ្ចឹងមកថ្ងៃនេះគឺក៏តំណាងខាងគម្រោងរបស់ក្រសួងបរទេសគាត់ទិញឲ្យណាដែលមានការអនុវត្តផ្ទាល់ដោយអង្គការ CRT ហើយដែលមានរូបខ្ញុំបាទផ្ទាល់ជាទីប្រឹក្សាបច្ចេកទេសទៅលើផ្នែកបាក់សៃនឹងបាទអញ្ចឹងបានជូនទៅដល់ខាងស្រុកស្នួលយើងនេះចំនួន3គ្រឿងហើយស្អែកហ្នឹងបន្តទៅខាងទីរួមខេត្តកញ្ចេះបាន3គ្រឿងដែរអញ
ហើយបន្តទៅខាងស្រុកឆ្លងនោះបាន3គ្រឿងដែរអញ្ចឹងសរុបទាំងអស់បានទូនេះ9គ្រឿងប៉ុន្តែក៏មានសមាជិកដែលគាត់រៀនហើយក៏គាត់បានទិញទូនេះបានយកទៅប្រើច្រើនអ្នកណាហើយក៏មានសមាជិកក៏គាត់ចំណាយលុយខ្លួនឯងទិញទូនេះហើយទិញទូធំជាងនឹងទៀតបាទរហូតដល់ជិត1000គ្រាប់700ពងជាង500ពងជាងនិងមាន1500ពងជាងគាត់បានទិញទូនេះដោយសារតែគាត់យល់ហើយគាត់ដាក់ចិត្តដាក់កាយនៅក្នុងការធ្វើការងារផ្នែកបាសីនេះអញ្ចឹងគឺគាត់ចំណាយលុយខ្លួនឯងនៅក្នុងការទិញបាទហើយបន្តមកទៀតពងយើងទុកនៅក្នុងនេះបាន18 19ថ្ងៃបាទនៅក្នុងនេះគឺយើងទុកបាន17 18ថ្ងៃបងយកមកដាក់នៅក្នុងវិក្កយណាបងអញ្ចឹងបងធ្លាប់មានទូដែរបងយល់ហើយបាទយកវាមកដាក់នៅក្នុងវិក្កយនេះអាចដាក់បាន100នៅក្នុងវិក្កយនេះបងណាហើយពងបីបាច់មកដាក់ចូលនៅក្នុងវិក្កយទៅពេញវិញបាទអញ្ចឹងបន្តមកទៀតវាញាប់យើងយកកូននឹងចេញហើយដើម្បីយកកូននឹងចេញបានតើតែកូននឹងគឺមានអាយុកាល48ម៉ោងណា48ម៉ោងចឹងយើងយកយើងមើលមួយទៀតយើងមើលភាពស្មួតរោមមកវាភាពរហ័នរហួនមកវាបើសិនជាវា48ម៉ោងវានៅខ្សោយឬក៏រោមវាអត់ទាន់ស្មួតយើងទុកវាអាចកន្លះថ្ងៃទៀតឬក៏មួយថ្ងៃទៀតណាបងអត់បញ្ហាទេអត់មានចំណៃទេដោយសារក្នុងនៅក្នុងកូនមួយនោះគឺមានសារធាតុក្នុងរោមវាស្អាតបាទអញ្ចឹងកាលណាយើងនេះគឺវាឆៃហើយអាយបាទទូនេះអត់ចាំបាច់លើកដាក់លើកអីទេគឺទូនេះវាញាត់នៅក្នុងវិជ្ជាហ្នឹងតែម្ដងពេលញាត់ទូវានៅក្នុងហ្នឹងជិះចាប់ជិះចាប់នៅក្នុងហ្នឹងមកបាទហើយបន្តទៅទៀតបាន48ម៉ោងយើងយកទៅដាក់នៅក្នុងទ្រុងកូនមាន់គេហៅថាទ្រុងស្អំកូនមាន់ណាបាទទ្រុងស្អំកូនមាន់អញ្ចឹងយើងរៀនឲ្យឯងទ្រុងស្អំកូនមាន់ដែលមានទទឹង1ម៉ែត្របណ្ដោយ2ម៉ែត្រគឺក៏ទទឹង1ម៉ែត្របណ្ដោយ1ម៉ែត្រអាស្រ័យលើការធ្វើបាទហើយកពស់9តឹកណាពីដីមកនេះពីដីមកនេះចូលនៅម៉ែដែរ6ណា6អញ្ចឹង9តឹកគឺកពស់នេះបាទអញ្ចឹងកពស់ហ្នឹងគឺយើងដាក់ពីដីមកយើងវាយទៅនេះសល់ពីដី3តឹកបាទសល់ពីដី3តឹកក្នុងការវាយបាទសុំសុំបន្តិចឡូយវាស្រួលបងនៅខាងណាបងអូកោះញ៉ៃហ្នឹងបានរៀបចំហើយបងចាំជួយតម្លាក់លុយមកផងបងណាបាទបាទថ្ងៃចឹងខបងតម្លាក់មកបងខ្ញុំរៀបចំមកជូនទូនេះខ្ញុំតម្លាក់ហើយយកអូដាក់តាមឡាននេះបងអើយជាស្រ័យបងឡានខ្ញុំមកស្គាល់ឡានហ្នឹងហើយបើណាបបាត់តាមផ្លូវខ្ញុំជម្រាបវិញបងស្គាល់ទាំងខ្ញុំហើយបងមកហើយមកស្គាល់ហើយបាទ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 ហ្នឹងហើយបាទបាទបាទណាស់ណាស់អីបងខ្ញុំបញ្ជាក់ជូនបងចឹងណាបងបាទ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 ចឹងហ្នឹងអត់អីចឹងបងបាទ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 ហ្នឹងហើយបងចឹងប៉ុណ្ណឹងបងណាខ្ញុំចង់ហូលតិចបាទបាទគាត់បានគាត់ទិញទូមួយគឺទូនេះប៉ុន្តែគាត់ទិញប្រាអង្គុយទូនេះមានប្រាអង្គុយមានប្រាភ្លើងណាបាទគឺមិញគឺគាត់បានប្រមងទូអង្គុយមួយបាទអញ្ចឹងថ្ងៃហ្នឹងគឺផ្ញើជូនទៅគាត់ហើយនៅចិត្តរដ្ឋនគរីព្រំដែនវៀតណាមបាទ
ចឹងឥឡូវយើងនិយាយអំពីការថែទាំកូនវិញបន្ទាប់ពីកូនញាស់ហើយការថែទាំទូយើងពិនិត្យតែទឹកឯណាបងអ្នកម្ចាស់ទូគឺពិនិត្យមើលតែទឹកហើយលើទឹកវិញអស់ហ៎បងបាទបាទអញ្ចឹងការថែទាំយើងយកកូនមកគឺយើងដាក់នៅក្នុងទូស្អំមួយទូស្អំគឺត្រូវបិទជិតណាយើងអាចបិទជាក្រុងនេះក៏បានពីក្នុងហើយយើងបិទវាជិតណាបាទហើយបន្តមកនេះយើងមានពូលនេះបាទពូលនេះគឺមាន2ខ្សែបើក្នុងករណីពូលនេះគឺជាពូលក្រៅកូនមាន់ណាពូលក្រៅកូនមាន់បើសិនជាមាន់យើងទីទួតយើងប្រើពូលក្រៅទុំនេះបាទតោះប៉ុន្តែមកយើងច្រើនចាប់ពីខាងទឹកឡើងមកប្រាំពូនោះបាទពូនេះគឺអត់អូតូទេណាគឺដោតភ្លើងភ្លឺ24ម៉ោងអញ្ចឹងវាស៊ីភ្លើងបាទបាទតែទៅតាបាទអញ្ចឹងគឺវាស៊ីភ្លើងនេះបងមើលឃើញទេពេញភ្លើងភ្លឺហ៎បាទអញ្ចឹងគឺពេលដែលភ្លើងភ្លឺវាអត់ដាច់ទេវាអត់ដាច់អូតូទេគឺពូនឹងគឺវាប្រាំភ្លើង24ម៉ោងហើយគាត់ឲ្យដោតតែហ៎បាទចឹងកូនមកមិនវាសបាយហ៎ដៃស្ទាមយកដាក់ដៃវាក្រោមបន្តិចមកនេះស្ទាមដៅអត់ទេនឹងនឹងយកដោតទៅដៅអត់ទេបងបាទតោះបងប៉ាប៉ានេះមែនទីកំថាខ្ញុំថាអំពូនឹងយកនឹងនឹងយកតដងឯហ្នឹងក៏បានបាទក្តៅវ៉ាមិនបាត់នេះ100វ៉ាត់នឹងហើយនឹងហើយនឹងអំពូយើងពងមន់ប៉ិនប៉ិនប៉ិនក៏100វ៉ាត់ដែរប៉ិនអត់មានងប់ណាបាទបាទបាទអញ្ចឹងយើងដាក់នៅខាងហ្នឹងគឺហើយវាបាទនេះវាជះឃើញហ៎យើងពូវាចឹងមកហ្នឹងហើយប្រហែលជាដឹកមកវាជន់គ្នាអីហ្នឹងបាទនេះបាទអញ្ចឹងបន្តមកទៀតនេះកូនមាន់មនុស្សកង្កោមហ្នឹងឃើញអីមាន់ហ្នឹងល្អតែហើយចដោគាត់ហ្នឹងបើសិនជាយើងអត់មានពូកំដៅទេកូនមាន់ហ្នឹងចេះតែញ៉ោញ៉ោញ៉ោអញ្ចឹងណានៅស្នូលនៅស្នូលពីថ្ងៃពីថ្ងៃនេះបានយកទូទៅក្នុងបាទនេះហ្នឹងអញ្ចឹងអានេះគេហៅថាពូកំដៅកូនមាន់បាទតោះអូតូឯណាបងអានេះអត់អូតូឯភ្លឺ24ម៉ោងមួយទៀតនេះអូតូហើយមានប្រព័ន្ធមានប្រព័ន្ធជួយជួយឲ្យមាត់ហ្នឹងគឺមានភាពស្រស់ស្រាយគឺសង្ហាបាទជិតជែកមកវាបាទឲ្យដល់ពេលនេះអត់ទេតែកដៅកដៅហើយមកកដៅរត់ចេញពីអំពូលទៅអញ្ចឹងបាទយើងធ្វើត្រង់ទៅទឹង1ម៉ែត្របដោយ2ម៉ែត្រអញ្ចឹងយើងដាក់ប្លុកកដៅនេះមកអូតូនេះទៅទឹងនេះ2ម៉ែត្រណាយើងដាក់អំពូលហ្នឹងប្លុកកដៅអញ្ចឹងមកហើយកូនមាត់ហ្នឹងវារត់ត្រេត្រោត្រេត្រោនៅកំពូលហ្នឹងវាចាក់ស៊ីចំណៃបាទហើយចំណៃដបងហ្នឹងបើសិនជាបងអត់ចេះលាយទេគឺបងទិញចំណៃសម្រាប់ពីបោះក្រុមហ៊ុនមកក្រុមហ៊ុនណាក៏បានដែរដែលបងគិតថានៅចិត្តចិត្តផ្ទះរបស់បងប្រុសបងប្រុសបងស្រីបាទអញ្ចឹងយើងដាក់មកកូនមាត់នេះអាហ្នឹងវាអត់បែកវាអត់បែកភ្លើងទៅនេះទៅលើអត់បែកភ្លើងទៅទៀតទេគឺវាបើកបើកភ្លើងតែទៅខាងក្រោមឯងអញ្ចឹងអាចគ្រប់គ្រងកូនមាត់ពី50ទៅ100 150បានយើងបាត់វាចិត្តណាបាទអញ្ចឹងអាហ្នឹងមួយបាទពូហ្នឹងគឺភ្លឺ24ម៉ោងបាទអញ្ចឹងក្នុងមួយថ្ងៃវាស៊ីអ1គីឡូបាទយកភ្លឺណាតិចខាងចាំមិនក៏ទិញទៅស៊ីភ្លឺមិនលោកគ្រូប្រាប់ខ្ញុំវាស៊ីអ1គីឡូជាងបាទឥឡូវយើងមើលអានេះម្ដងនេះបាត់ទូមិនទៅកុំឲ្យអស់ភ្លើងបាទអញ្ចឹងយើងមើលអានេះអានេះគឺអូតូពេលដែលយើងដាក់នៅក្នុងទ្រុងកូនមាន់ដូចគ្នាបាទយើងដាក់នៅក្នុងទ្រុងមាន់ដូចគ្នាប៉ុន្តែវាមានបជាកំណត់សម្ដៅកូនមាន់បាទហើយកង្ហារនេះពេលដែលឡានេះភ្លឺកង្ហារនេះចាប់ដាក់ផ្ដាច់បាទពេលដែលភ្លើងនេះចាប់ដាក់ផ្ដាច់កង្ហារនេះវិលដល់ពេលភ្លើងនេះភ្លឺវិញកង្ហារនេះចាប់ដាក់ផ្ដាច់វិញបាទអញ្ចឹងមានដុំកំណត់សម្ដៅមួយបាទមានដុំកំណត់សម្ដៅមួយនៅក្នុងនេះបាទតរនេះលងខ្សែតិចបាទ
ើពីទឹកខ្សែវាប៉ះគ្នាតែហ្នឹងដាក់វាជាប់បាទៀតទៀតបានចូលតាមមកបាត់គេតែមកបាត់សិនណាសុំជាប់ឡាយចឹងបាទតែទៀតចំហើយចំបាទតែទៀតគឺយើងចិត្តចំយើងថតរួមជុំគ្នាហើយយើងនឹងចូលទៅមើលផ្ទាល់អំពីការថែទាំទូនៅម្ចាស់កសិកម្មទៅតអ្នកដែលគាត់ទទួលបានមួនចំនួន40បាទពីម្ចាស់កម្ពុជាបាទអស់ពីបាទពីនៅពីកម្ពុជាបាទតោះឥឡូវនៅក្នុងហ្នឹងគឺមានប្រព័ន្ធសិតមួយកូនមួនដែលទៅតែញាស់គឺយើងត្រូវប្រើកម្ដៅ35អញ្ចឹងដើម្បីសិត35គឺយើងចុចនេះនេះតែសានេះក្នុងនេះគឺសិតហើយហើយយើងសរេមកនេះ35ហើយយើងចុចនេះចុចទៅវាជាប់អញ្ចឹងកម្ដៅដល់35គឺដាច់ហើយសអកស្រ័យដងហើយបាទអញ្ចឹងចង់សអកបែចង់សអកសអកបណ្ដោយចឹងគឺដុំនេះគឺដុំបញ្ជាក់ថាបើសិនជាវាក្តៅវាប្រាប់ដុំនេះថាឥឡូវកម្ដៅហ្នឹងវាក្តៅហើយអញ្ចឹងត្រូវតែផ្ដាច់ដល់35នេះគឺផ្ដាច់អញ្ចឹងដោយសារនៅក្នុងទូកូនមាត់យើងបတ်ចិត្តហំបတ်ចិត្តបាទអញ្ចឹងយើងមើលអត់ឃើញទេនៅក្នុងហ្នឹងគឺវាបတ်ចិត្តអញ្ចឹងកម្ដៅដាក់ទៅណាក៏វាផ្ដាច់ដែរដើម្បីឲ្យលឿននេះខ្ញុំគាត់ទៅបញ្យលណាគឺយើងយកវាដាក់ពីក្រោមចាហើយយើងមើលកម្ដៅចាប់ដាក់នូនឡើងលឿនណានេះខ្ញុំបញ្យលឲ្យបងប្អូនយល់សិនណាចាំយើងអនុវត្តនៅក្នុងកសិកម្មទាល់ត្រង់ផ្ទាល់តែម្ដងបងឃើញវាញាប់ទេវាឡើងញាប់ទេនេះមើលនីតិវាដល់ឡើង35គឺវាលោតដាច់ហើយបាទឃើញដាច់ទេដាច់វាហាល់វិលវិលនេះគឺដើម្បីឲ្យកូនមាត់ហ្នឹងមានភាពស្រស់ស្រាយបាទអញ្ចឹងពេលដែលយើងដកអានេះចេញវាចុះមកត្រឹម34ឬក៏34កន្លះហ្នឹងវាភ្លឺវិញហើយអញ្ចឹងកម្ដៅគឺអត់ចុះក្រោមហ្នឹងឯងកាលណាចុះក្រោមហ្នឹងគឺកូនមាន់ហ្នឹងមានបញ្ហាបាទអញ្ចឹងកូនមាន់ដែលទៅញាស់អាទិត្យទី1គឺសរេមិនត្រឹម35បន្តមកទៀតកូនមាន់ដែលញាស់បាន2អាទិត្យសរេកម្ដៅមិនទៅត្រឹម33កូនមាន់ដែលញាស់បាន3អាទិត្យសរេកម្ដៅមិនត្រឹម32បាទឃើញទេបងទៅចុះ34កន្លះវាភ្លឺវិញវាឡើងដល់35គឺវាដាច់វិញហ្មងណាបាទអានេះយើងយកអានេះមកឆ្ងាយវាចុះឲ្យឃើញហ្នឹងវាឆ្ងាយពីពន្លឺនេះវាចុះប៉ុន្តែដល់ពេលយើងដាក់ក្នុងទូយើងបិទចិត្តអញ្ចឹងកម្ដៅដាក់ប្លោះណាក៏វានៅតែកម្ដៅដែរបាទប៉ុន្តែគេដាក់ឲ្យឆ្ងាយពីអំពូលប្រហែលហ្នឹងមកដើម្បីទៀងទាត់ណាបាទចា៎នេះខ្ញុំបញ្យលខ្លីខ្លីទេបងណាបាទហើយសំខាន់គឺបងមានឧបករណ៍ហ្នឹងឬក៏បងទិញឧបករណ៍ហ្នឹងខ្ញុំនឹងបញ្យលថែមបាទបញ្យលថែមឲ្យបងចេះប្រើប្រព័ន្ធហ្នឹងណាឧបករណ៍ហ្នឹងបើបងចង់បានគឺមានណាបាទឃើញតាញ់ទេតែគឺប្រព័ន្ធកថានេះបាញ់ចូលត្រង់កូនមន់យើងដើម្បីឲ្យកូនមន់ហ្នឹងមានភាពស្រស់ស្រាយព្រោះឥឡូវវាកដៅបាទកដៅកាលណាយើងអត់មានប្រើកថានេះជំនួយវាធ្វើឲ្យកូនមន់របស់យើងគឺមានបញ្ហាខ្វះអុកស៊ីហ្សែនឬក៏មានការបង្កាច់អីផ្សេងៗណាបាទអញ្ចឹងយើងមានប្រព័ន្ធដឹកកំណត់នេះគឺងាយស្រួលដល់នេះគឺតម្លៃ60000កថានេះតម្លៃ20000ហើយអំពូលដោយអំពូលហើយអំពូលនេះតម្លៃ20000អញ្ចឹងថ្លៃគួរសមដែរថ្លៃដែរយ៉ាងម៉េចដែរថ្លៃគួរសមទេគឺថ្លៃដែរបាទអញ្ចឹងប៉ុន្តែបើបងប្អូនអាចតបងអាចអំពូល2នេះបងអាចតចូលគ្នាបានណា
បងពូពីនេះបងអាចតចេញពីនេះបានដាក់កូនមួយច្រើនក្បែរក្បែរគ្នាដល់ពេលដាច់ដាច់ទៅគ្នាដាក់ពូ3ក៏ដោយដាច់ដាច់ទៅគ្នាណាបងបាទយើងចំណេញនៅកន្លែងហ្នឹងយើងតិចតែដុំនេះមួយអាចប្រើអំពូលនេះ3 4បានបាទហើយកង្ហារនេះបើយើងចង់ដាក់ទៅយើងតទៅត្រង់មួយទៀតបើត្រង់ណាអត់ដាក់ក៏បានដែរបាទតបងម្ចាស់ទូមានអីចងល់បាទអត់មានអីណាបាទចឹងយល់ហើយណាសម្ញាញ់ហ្នឹងគឺមកការប្រើប្រាស់ទូដល់តែភ្លើងហើយមើលតែទឹកហើយបើទូអូវីដៃគឺវីដៃណាហើយបើទូអូតូមើលតែទឹកហើយមើលវាញ័រស្ដាប់សម្លេងវាញ័រមកចេះចេះពីចេះគេដល់ថ្ងៃញ័រហើយហើយដើម្បីឲ្យដឹងគឺបងអាចយកហ្វឺនមួយមកទៅសេលើពោលនេះក៏បានដែរបងបងទៅដាក់ពុកមិញដែរនេះយើងទៅសេចេះក៏បានដែរព្រោះខ្ញុំនៅក្នុងទូរបស់ខ្ញុំខ្ញុំទៅសេចេះដែរបាទឥឡូវបងដាក់ម្សិលមិញថ្ងៃនេះថ្ងៃ27ហ៎បាទសុំមិញ26ហ្នឹងហ៎27ណាបាទ27 11យើងសេតែប៉ុណ្្នឹងមកមានពើតមួយមកនេះឃើញទេសេដាក់ថ្ងៃអញ្ចឹងមក27ហើយ11យើងដាក់នៅលើហ្នឹងមកបាទដាក់អាតូចចុះក្រោមកធំនៅឡើងលើបាទហើយបន្តមកវិញញាស់វិញញាស់ពាក់កណ្ដាលនេះបាទវិញញាស់មកជុំវិញ1 2 3ហ្នឹងវាចេះចោះមកចោះមកចេញមកណាបាទហើយខ្លះទៅវាអាចចូលចិត្តពាក់កណ្ដាលក៏មានដែរប៉ុន្តែជាទូទៅនេះគឺមួយភាគ3កន្លះឬក៏មួយភាគ3ហ្នឹងវាមានបាយប្រឡោះហ្នឹងវាចាប់ដើមញាស់ចេញមកហើយបាទអញ្ចឹងអានេះហេតុអីបានយើងចាប់ដើមសម្គាល់អញ្ចឹងពីព្រោះយើងខ្លាចដល់ថ្ងៃយាយើងរាប់ពីហ្នឹងមក20ថ្ងៃបើសិនជាដល់រាប់ពីថ្ងៃហ្នឹងគឺ20ថ្ងៃឥឡូវជាថ្ងៃណាខែ12បានគឺ20ថ្ងៃឥឡូវវាថ្ងៃនេះថ្ងៃ27អញ្ចឹង3ថ្ងៃទៀតវា30អញ្ចឹង17ថ្ងៃថ្ងៃទី17ខែ12គឺញាស់ហើយបើសិនជាមាត់នឹងអត់ញាស់ឬពងមាត់នឹងមានបញ្ហាឬក៏ទូនឹងមានបញ្ហាឬក៏សំណើមមានបញ្ហាបាទឬក៏កម្ដៅលើធ្វើឲ្យឆ្អិនពងតែយើងភ្លេចមើលកម្ដៅលើធ្វើឲ្យឆ្អិនពងអញ្ចឹងបានជានិច្ចការទូបីយើងមានទូក៏ដោយក៏យើងក៏មិនជឿទៅលើទូ 100% ដែរគេឲ្យម្ចាស់ទូនឹងធ្វើម៉េចមកអើតណាព្រឹកអើតល្ងាចតែប៉ុណ្្នឹងបានណាអើតព្រឹកអើតល្ងាចប៉ុន្តែទឹកផលិតប្រព័ន្ធវានេះប្រព័ន្ធកម្ដៅវានេះណាប៉ុន្តែប្រព័ន្ធនេះតើប្រព័ន្ធហ្នឹងវាដើរបានល្អអត់ប្រព័ន្ធហ្នឹងវាដើរបានល្អអត់បើដើរអត់ល្អតើតើមកខ្ញុំណាហើយខ្ញុំប្រាក់ខ្ញុំនឹងពន្យល់ឲ្យសេរីនៅក្នុងប្រព័ន្ធហ្នឹងបានអញ្ចឹងណាអញ្ចឹងមិនមែនថាយើងតែងតែទូញាស់ល្អហើយអឺអត់ខ្វល់អត់អីទេមកវិញគោកទឹកអស់លីងឆែអាដុំបាញ់ភ្លើងទៀតណាអាចប្រើបាញ់អាសំណើមទៀតហើយបន្តមកទៀតពងមន់ក៏អត់ញាស់ខាតឃើញទេអញ្ចឹងបានជាយាមថាបើសិនជាយើងដាក់ចិត្តដាក់កាយនៅក្នុងការធ្វើហើយព្រឹកសូមមកអើតិចមកមុននឹងទៅស្រែមុននឹងទៅចំការណាមកវិញអើតិចមកឬក៏យើងផ្ដាំថាជ័យវាថ្ងៃនេះឯងទៅការគេឥឡូវមើលពងមន់ចំនួនមួយថ្ងៃប៉ុន្តែមុននឹងទៅប្រាប់ប្រពន្ធផងណាថាមើលយ៉ាងម៉េចរៀបចំយ៉ាងម៉េចបើប្រពន្ធគាត់ចំណាប់គឺគាត់ដឹងខែតនជូរនេះហ្នឹងមកស្អាតណាបាទតោះមានអីសួរបងបងបាទអីមានអីសួរមានសួរបាទមានអីយល់ណាបាទអឺសម្រាប់កូនមន់ក៏ដូចជាសម្រាប់មន់ដូចខ្ញុំបញ្ជាក់អញ្ចឹងគឺកម្មងារគឺអត់អាចចែកបានគ្រប់ផ្ទះទាំងបងប្អូនប្រជាពលរដ្ឋទាំងអស់ទេអធិស្ឋានបងណាគឺតំបន់ខ្លះក៏អត់បានដល់ហ្នឹងដែរអត់បានទូនឹងទេតំបន់ខ្លះភូមិខ្លះក៏អត់បានដែរនេះគឺយើងបានចោះចោះទេទោះបីនៅនៅក្នុងមកឃុំមាន10ភូមិមាន12អត់មាន12ភូមិមាន10ភូមិប៉ុន្តែជួនកាលយើងបាន13ភូមិទេ7ភូមិទៀតអត់បានទេហើយក្នុងភូមិហ្នឹងបានតែម្នាក់ទេគម្រូទៀតអញ្ចឹងណាហើយដោយបងប្រុសបងស្រីហ្នឹងបើសិនជាចង់ចាប់អាជីពហ្នឹងបងអាច
ីម៉ូតូរទេខ្ញុំទៅចង្ងាយនេះគីតែ1ម៉ោងឯងគីតែ1ម៉ោងឯងបាទព្រឹកមិញគីមក1ម៉ោងបាទការ3បាទអរេការ3កាន់ម៉ាបាទគីលឿនណាស់ហ្នឹងកំតោ8 9 120ដែរហ្នឹងបាទគីមកវអញ្ចឹងមកដល់នេះបើបងគីយឺត2ម៉ោងបើបងគីនិយាយគ្នាបាទលេងលេងគីមកឲ្យដល់ហើយចិត្តចិត្តហ្នឹងណាបាទតោះអញ្ចឹងខ្ញុំបញ្ចូលប៉ុណ្ណឹងហើយរាល់ចំណងទាំងអស់អាចតាក់ទងតាមរយៈលេខទូរស័ព្ទខ្ញុំទាំង4000ហ្នឹងណាអញ្ចឹងខលមកខ្ញុំផ្ដល់ចំណងជូនណាបាទអញ្ចឹងបញ្ជាក់ហើយបញ្ជាក់ទៀតតើមានសំណួរបងអងអានេះគឺកម្ដៅអត់ទាន់គ្រប់កាលណាអត់ទាន់គ្រប់សម្លេងវាបញ្ជាក់ថាកម្ដៅអត់ទាន់គ្រប់ទេកាលណាកម្ដៅគ្រប់វាលែងស្រ័យហើយណាវាគ្រប់គ្រាន់តែដូចលើយើងចេះហេវបាយមិនពេកណាតែហេវឲ្យតោងតាំងតោងតាំងអត់លើសម្លេងប៉ណ្ណឹងតែបានខុសហើយស្ងាត់ទៀតតែហេវទៀតស្រ័យទៀតហើយណាអញ្ចឹងដែរបាទអញ្ចឹងតាសម្ដៅគ្រប់កម្ដៅគ្រប់វាលែងស្រ័យហើយក្នុងហ្នឹងបាទតើមានអីទៀតបាទឃើញណាហើយនឹងហើយមើលហើយឲ្យទូហ្នឹងប្រសិនបើបងប្អូនដែលគាត់ចង់បានទូឬក៏ចង់រៀនតាមបងអាចតាក់ទងមកខ្ញុំផ្ទាល់ណាលេខទូរស័ព្ទគឺមានណាបាទហើយចូលទៅក្នុង YouTube វាយពាក្យថាកសិដ្ឋាន400គឺបងនឹងយល់ហ่ะបាទវាយពាក្យថាកសិដ្ឋាន400បងឃើញអំពីទូអំពីអាសូឡាអំពីអីផ្សេងៗគឺឃើញបាទខ្ញុំមានបាទគម្រោងជូនបាទដល់បណ្ដាញហើយពូលនេះបើយើងអត់ទៅរនៅផ្សារអត់មានពូលនេះគឺយើងអាចទិញពូលកម្ដៅទូចៗនេះក៏បានដែរណាពូលកម្ដៅទូចៗនេះតម្លៃ2000 3000ទេតាមហាងគេលក់ហាងខ្លះគេលក់2000ហាងខ្លះគេលក់3000បាទហាងខ្លះក៏គេលក់មួយរៀលអីចឹងទៅបាទ5000អីចឹងទៅបាទតោតមកឲ្យព្រោះហើយពូលនេះវាថ្លៃប្រើបានយូរអត់មានដាច់ទេណាបាទមួយឆ្នាំពីរឆ្នាំក៏ដាច់ដែរបាទបណ្ដាបំពូលនេះយើងចាប់តាមស្រួលហ្នឹងអាចដាក់គេបំពូលនេះយ៉ាទូចនេះសម្រាប់មួយយើងដល់20ក្បាលហើយបានណាហើយនេះវា60វ៉ាត់ឯងបាទនេះ100វ៉ាត់ខុសគ្នាតែបន្តិចហ្នឹងបាទអញ្ចឹងបើថាយកល្អសន្សំលុយទេនេះទៅអាចប្រើបានច្រើនណាមិនហ្នឹងខ្ញុំប្រមូលនឹងឲ្យតែខ្ញុំទេបាទហើយបើបងចង់ចាំបានមាត់ជោគជ័យតោះបងមានចំណាយខ្លះបាទទៅលើការទិញពូលបាទសំលុយទិញពូលហើយមែនចាំមាន់ព្រាមមានលុយទិញទូព្រាមមានលុយទិញប៉ិសិនព្រាមឯងអត់ទេតោះតែបងបាទបានមាន់រៀងចត់ចាំបងទិញទូមាន់បងរៀងចត់ចាំទិញប៉ិសិនកាន់ចំណៃបាទមាន់បងរៀងច្រើនចាំទិញប៉ិសិនឯផ្សេងៗទៀតណាយកមកមួយថ្ងៃម្ដងទិញទូមួយឯងដល់ពេលពលមាន់កាន់តែច្រើនដាក់ទូលេខអស់ទិញទូមួយទៀតបាទដល់ពេលដាក់នេះអត់អស់ទិញទូមួយទៀតទូខ្ញុំឥឡូវខ្ញុំប្រើទូ5បាទនៅកន្លែងខ្ញុំខ្ញុំប្រើទូ5អញ្ចឹងមុនដំបូងយើងធ្វើម៉េចអត់គេធ្វើឲ្យមេក្រាមក្រោយមកពេលមេជីអានផងច្រើនយើងប្រើទូទូបើសិនជាទូនេះថ្លៃយើងទិញអានេះដាក់សិនបាទពេលដែលបានលក់កូនមាន់ភាសាពីសាសំលុយបានមួយចិត្តមួយលានយើងក៏មួយលានទិញអានេះបាទអញ្ចឹងទិញអានេះហើយបើសិនជាគួរកាន់តែច្រើនទៀតទិញអាធំជាងនេះអា1000ជាងផងដល់ពេលវាច្រើនមែនតើទិញអា3000ផងអីមានសមាជិកខ្លះទិញអា5000ផងហើយយកទៅយកអានេះបើមើលដល់តែ300ចុះគេអា5000ផងទូប៉ុណ្ណាអ្នកបងគិតមើលអាចចាអា10000ផងទូប៉ុណ្ណាបាទអញ្ចឹងអានេះ300ផងទូប៉ុណ្ណាចុះ5000ផងទូប៉ុណ្ណា
បាទអញ្ចឹងមានសមាជិកយើងគឺគាត់បានទិញទូចំនួន500ពងយកទៅយកហើយក្នុងមួយថ្ងៃគាត់អាចប្រមូលពងបាន700គ្រាប់ក្នុងមួយបាន20អញ្ចឹង20មកដាក់បានតិចចុះគេប្រមូលម្ដង700បើឃើញមើលគិតប្រហែលណាអញ្ចឹងទូគេប្រើ5000ពងណាបងបាទ5000ពងគេថែមអា3000មួយទៀតបាទនេះសមាជិកខ្ញុំនៅខាងខេត្តកណ្ដាលដែលគាត់មានទូនេះរហូតដល់5000ពងហើយភាគច្រើនគឺជុំវិញ1000ជាងពងហើយខ្លះកៅ2ទូខ្លះប្រើ3ទូតាមណាអញ្ចឹងខ្ញុំសូមធ្វើការចែកចម្លែកជូនប៉ុណ្ណឹងហើយឲ្យបងប្អូនដឹងថាប្រព័ន្ធនេះគឺដុំអូតូអាប្រព័ន្ធនេះគឺយើងបើក24ម៉ោងហើយវាស៊ីភ្លើងអត់មានអ្នកណាបញ្ជាវាទេគឺតរតែយើងទៅដកភ្លើងបើវាដាច់បាទនេះមានដុំនេះបញ្ជាហើយថាដល់ដល់35អាលុតដល់33ហើយទៅលុតដល់31ទៅលុតអញ្ចឹងលើសពីហ្នឹងក៏អត់ខ្វល់ដែរគឺបងនេះអ្នកកំណត់ហើយបាទអញ្ចឹងខ្ញុំបញ្យល់ខ្លីៗប៉ណ្ណឹងណាបងការប្រើប្រាស់ទូនេះអត់មានអីពិបាកទេដល់តែភ្លើងដាក់តែទឹកយកពងដាក់បាទវិញដៃជារៀងរាល់ថ្ងៃមួយថ្ងៃធ្វើបន្តិចមួយថ្ងៃធ្វើបន្តិចរួចហ่ะបាទនេះមើលវាបាទមួយថ្ងៃវាបានម្ដងទៅ2ដងល្អបាទយ៉ាងអត់ណាក៏បានម្ដងដែរបាទក្នុងការវិញខ្ញុំមិនចេះវិញអត់ឲ្យធ្វើមេវាត្រង់បាទនេះរបៀបនៃការវិញទាញវាចឹងមកហើយចឹងវិញតែប៉ុណ្ណឹងមកដូចនេះឃើញហ៎បាទអត់មានឧបាយឲ្យខ្ញុំចូលក្នុងវិញមកហើយវាក្រៅលើហើយអាក្រៅទៀតវិញចឹងមកហើយហើយខ្លួនវាចូលក្រៅមកតែប៉ុណ្ណឹងហើយបាត់ទៅទៅផឹកកាហ្វេមកកែវិញចឹងទៅឬក៏ទៅជើជាមួយអ្នកនេះអ្នកនោះណាឬក៏ទៅជ្រោកស្រូវវិញចឹងទៅឬក៏បាក់ទៅបោកកណ្ដាប់ជូនកណ្ដាប់វិញចឹងទៅបាទហើយមកវិញមើលល្ងាចឡើងមើលទៀតណាតែប៉ុណ្ណឹងគឺរួចហ៎បាទនេះគឺការការងារប្រចាំគ្រួសារយើងណាបាទតោះមានសំណួរទៀតអ្នកសុខស្រាប់លងងប់បាទអរគុណបាទអរគុណចាឥឡូវខ្ញុំសូមចាប់ការតំណែងអរគុណចាសូមផ្ទះដៃអបអរសាទរដល់សាគុំយើងមួយណាបាទបាទ